ក្រុមហ៊ុនអ៊ីនធឺណិតឈ្មោះ Google របស់សហរដ្ឋអាមេរិកបង្ហាញថាផ្ទៃដីនៅប្រទេសកម្ពុជាបច្ចុប្បន្នបាត់ 35 គីឡូម៉ែត្រការ៉េទៅលើប្រទេសវៀតណាមបើប្រៀបធៀបទៅនឹងផ្ទៃដីដែលបានកំណត់នៅក្នុងឯកសារប្រវត្តិសាស្ត្រដែលតម្កល់នៅអង្គការសហប្រជាជាតិកាលពីមុន ជុំវិញការផ្ទេសំណួររបស់លោកវ៉ាកំហុងនេះដោយអះអាងថាលោកមិនមែនជាមន្ត្រីជំនាញ សមាជិកក្រុមប្រឹក្សាឃ្លាំមើលកម្ពុជាលោករងឈុនជំរុញឲ្យរដ្ឋាភិបាលកម្ពុជាចេញមុខបកស្រាយចំពោះបញ្ហានេះជាមួយនឹងប្រព័ន្ធផ្សព្វផ្សាយ Google ដើម្បីបង្ហាញពីការពិតនៅបូរណភាពទឹកដីហ្នឹងវាត្រូវតែមានការឆ្លើយតបមួយឲ្យពិតប្រាកដឲ្យច្បាស់លាស់ ពីរដ្ឋាភិបាលទៅក្រុមហ៊ុនណាហ្គូកំពុងភាពចម្រូងចម្រាសនៃបូរណភាពទឹកដីរវាងប្រទេសកម្ពុជានិងប្រទេសវៀតណាមនេះលោកនាយរដ្ឋមន្ត្រីហ៊ុនសែនធ្លាប់ឡើងបំភ្លឺម្ដងហើយនៅក្នុងសភាកាលពីឆ្នាំ2012ដោយប្រើរយៈពេលជាង9ម៉ោងដើម្បីបញ្ជាក់ពីមន្ទិលសង្ស័យរបស់បពប្រឆាំងនិងសាធារណជននានាក៏ប៉ុន្តែមកដល់ពេលនេះបូរណភាពទឹកដីកម្ពុជាក៏នៅតែជាចំណុចឃ្លាំមើលយ៉ាងយកចិត្តទុកដាក់ពីអ្ន